របាយការណ៍របស់ក្រុមហ៊ុនផលិតម៉ូតូអាកិសនី Telgi ដែលមានរោងចក្រធំធំចំនួនជាង10នៅក្នុងប្រទេសចិនបានឲ្យដឹងថាមកដល់នឹងពេលបច្ចុប្បន្ននេះគឺមានហាងលក់រាយម៉ូតូអាកិសនីចំនួនជាង 35,000 ហាងកំពុងតែប្រតិបត្តិការនិងនាំចេញទៅកាន់ប្រទេសជាង96ប្រទេសនៅទូទាំងពិភពលោកក្នុងពិធីសម្ពោធជាផ្លូវការម៉ូតូអគ្គិសនី Telgi ដែលនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Mekong EV Aecor នៅថ្ងៃទី18ឧសភាឆ្នាំ2024នេះលោកឈិនយីងសេងអគ្គនាយករងក្រុមហ៊ុនសម្ព័ន្ធ Telgi និងជានាយកផ្នែកអាជីវកម្មអន្តរជាតិបានមានប្រសាសន៍ថាHelgi ជាក្រុមហ៊ុនផលិតម៉ូតូអគ្គិសនីគុណភាពខ្ពស់ដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបចុងក្រោយបំផុតលោកបានឲ្យដឹងទៀតថាក្រុមហ៊ុនលោកមានសមត្ថភាពផលិតប្រចាំឆ្នាំរហូតដល់15លានគ្រឿងនៅពេលនេះម៉ូតូអគ្គិសនីប្រភេទនេះគឺបានមកដល់ប្រទេសកម្ពុជាហើយកំពុងទទួលបានការពេញនិយមជាខ្លាំងផងដែរអគ្គនាយកបណ្ឌិតតាន់មនីវ័នអនុប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានសហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជាបានមានប្រសាសន៍ថាកម្ពុជាចាប់ផ្ដើមមានការប្រើប្រាស់យានយន្តក៏ដូចជារថយន្តដើរដោយថាមពលអគ្គិសនី EV ប៉ុន្តែសង្កេតឃើញថាមានសន្ទុះនិងកំណើនគួរឲ្យកត់សម្គាល់ហើយក្នុងចក្ខុវិស័យរយៈពេលវែងកម្ពុជានឹងទទួលបានផលចំណេញសេដ្ឋកិច្ចនិងកិច្ចការពារបរិស្ថានផងដែរលោកតតវិរៈអគ្គនាយកក្រុមហ៊ុន Mekong EV Aecor បានបង្ហាញក្តីរំពឹងយ៉ាងមុតមមថាវត្តមានរបស់ Telgi នឹងបានចូលរួមចំណែកយ៉ាងខ្លាំងក្នុងការដោះស្រាយសេដ្ឋកិច្ចគ្រួសារតាមរយៈការសន្សំសន្ចៃក្នុងមធ្យោបាយធ្វើដំណើរព្រមទាំងលើកកម្ពស់ដល់ការថែរក្សាបរិស្ថានឲ្យបានស្អាតតាមរយៈការប្រើប្រាស់ថាមពលបៃតងលោកបានបន្ថែមថាស្របតាមការបដិញ្ញាចិត្តក្នុងការពង្រីកទីផ្សារក្រុមហ៊ុន Mekong EVកំពុងស្វែងរកនៅដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានិងខ្ល้ายទៅជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាកត្តាសំខាន់សំខាន់ជាច្រើនដែលជាមូលហេតុយើងវិនិយោគក្នុងការនាំចូលផ្ដាច់មុខនៅម៉ូតូអគ្គិសនីម៉ាក Telgi មកក្នុងប្រទេសកម្ពុជានេះគឺទី1គឺយើងមើលទៅលើកត្តាពិភពលោកយើងទាំងមូលគឺនិន្នាការដែលយើងងាកទៅរកមជ្ឈបាយធ្វើដំណើរជាប្រភេទអគិសនីគឺមានកាន់តែច្រើនហើយជាគោលនយោបាយរបស់ពលកតែម្ដងដើម្បីបរិស្ថានស្អាតផងដើម្បីភាពសន្សំចៃផងអានេះគឺជាកត្តាតំបន់ដូច្នេះងាកមកក្នុងប្រទេសកម្ពុជាយើងវិញតម្រូវការនៃការប្រើប្រាស់ម៉ូតូអគិសនីកំពុងតែចាប់ផ្ដើមមានតម្រូវការកាន់តែខ្លាំងឡើងខ្លាំងឡើងហើយក្នុងនោះផងដែរសម្រាប់ការប្រើប្រាស់ម៉ូតូអគ្គិសនីគឺជាកត្តាសំខាន់ដែលជួយឲ្យអ្នកប្រើប្រាស់ទទួលបាននូវការសន្សំចំណាយព្រោះថាម៉ូតូអគ្គិសនីជាមធ្យមជិះក្នុងរយៈ100គីឡូម៉ែត្រចំណាយទឹកប្រាក់អស់ត្រឹមតែ 1,800 គឺសន្សំចំណាយច្រើនមែនទែនហើយដែលសំខាន់នោះទៀតគឺម៉ូតូអគ្គិសនីប្រភេទនេះគឺយើងអាចសាកនៅគ្រប់ទីកន្លែងបានទាំងអស់អញ្ចឹងមូលហេតុទាំងនេះហើយដែលក្រុមហ៊ុន Mekong EV បាននាំចូលផ្ដាច់មុខនៅម៉ូតូអគ្គិសនីម៉ាក Telgi នេះយកមកធ្វើការចែកចាយទៅដល់ទីផ្សារប្រទេសកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាយើងបានប្រើប្រាស់នៅផលិតផលដែលមានគុណភាពសន្សំសំចៃបច្ចេកវិទ្យាទំនើបស៊ីវិល័យហើយជួយដល់បរិស្ថានទៀតប្រើប្រាស់ម៉ូតូអគ្គិសនីថែជីកាន់តែច្រើនបរិស្ថានកាន់តែស្អាតបាទសូមអរគុណសូមបញ្ជាក់ថាលក្ខណៈពិសេសរបស់ម៉ូតូអាកាសនី Telgi គឺជា brand ម៉ូតូអាកាសនីលំដាប់ពិភពលោកដែលផ្ដោតទៅលើគុណភាពជាចម្បងនិងផលិតឡើងយ៉ាងម៉ត់ចត់សមស្របតាមស្តង់ដារអន្តរជាតិជាពិសេសគ្មានសម្លេងរំខាននិងជួយបរិស្ថានបានស្អាតនិងគ្មានជាតិពុល។